ព្រះចៅអធិការជិះទីគោរពបន្តមកចាប់អារម្មណ៍ជាមួយនឹងប Pandemic អន្តរជាតិថ្មីមួយជាបន្តដោយនាយករដ្ឋមន្ត្រីជប៉ុនលោក Kishida បានផ្អាកយុទ្ធនាការឃោសនាបោះឆ្នោតក្រោយលោក Abe រងការបាញ់ប្រហារនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters <coughs> នៅថ្ងៃសុក្រទី8ខែកក្កដាឆ្នាំ2022 ន <Sess> ាយករដ្ឋមន្ត្រីជប៉ុនលោកគីស៊ីដាហ្វូមីអូនៅថ្ងៃសប្តាហ៍នេះបានផ្អាកយុទ្ធនេការឃោសនាបោះឆ្នោតរបស់លោកបន្ទាប់ពីអតីតនាយករដ្ឋមន្ត្រីលោកអាបេទីនស៊ូបានទទួលរងការបាញ់ប្រហារនៅទីក្រុង Naraha នេះបាទតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសុក្រទី8ខែកក្កដាឆ្នាំ2022រដ្ឋាភិបាលជប៉ុនបានទទួលស្គាល់ថាលោកអាបេពិតជាត្រូវបានគេបាញ់ប្រហារឲ្យរបួសធ្ងន់កាលពីវេលាម៉ោង11:30នាទីព្រឹកថ្ងៃសុក្រសប្តាហ៍នេះមកនៅក្នុងដំណឹង ហើយបរិះម្នាក់ជាជនសង្ស័យត្រូវបានចាប់ខ្លួនគណៈមុកទលនឹងពេលនេះស្ថានភាពរបស់លោក AB ស្ថិតក្នុងភាពមិនច្បាស់លាស់យ៉ាងណាមិញបើតាមប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុករបស់ជប៉ុនក្រោយការបាញ់ប្រហារលោក AB ត្រូវបានបញ្ជូនទៅកាន់មន្ទីរ8ព្រឹមព្រឹមប៉ុន្តែស្ថិតក្នុងសភាពបេះដងលែងដែរនឹងមិនមានសញ្ញាសង្ឃឹមរសឡើយដោយឡែកបន្ទាប់ពីហេតុការណ៍ខាងលើលោកគីស៊ីដាក៏បានផ្អាកយុទ្ធនាការឃោសនារបស់លោកនៅទីក្រុងស ագ េក្នុងខេត្តយ៉ាម៉ាហ្កាតាហើយត្រឡប់ទៅកាន់ទីក្រុងតូក្យូវិញ បានជាថាលោកអាបេត្រូវបានគេបញ្ប្រហាពេលថ្លែងសន្ទរកថាកំឡុងយុតិនេកាខុសនារបស់លោកសម្រាប់ការបោះឆ្នោតសមាជិកជនខ្ពស់នៅប្រទេសជប៉ុនដែលនឹងប្រព្រឹត្តទៅនាថ្ងៃអាទិត្យចុងសប្តាហ៍នេះ